នៅថ្ងៃបុណ្យអំទូកគឺ26 27និង28មានកីឡាករគុណខ្មែរជាច្រើននៅប្រជែងក៏ដូចជាឡាវមកបង្ហាញសមត្ថភាពជាមួយនឹងកីឡាករបរទេសនៅសង្វៀនតតកកគុណខ្មែរខ្ញុំសូមច្បិចយកបងប្អូនគឺនៀកខ្មៅនិងនៀកមាសបាទគីមបុរាត្រូវជួបជាមួយនឹងរបស់ពិតពិតជាខ្លាំងមែនលោកអ្នកដឹងអត់ថាដៃគូរបស់គីមបុរាកីឡាករថៃ ធ្លាប់ប្រកួតឈ្នះសុខធីហៅកាកាចំនួន2ដងនៅសុផៃអញ្ចឹងលើកនេះខឹមបូរ៉ាធ្វើការធ្ងន់គណៈពេដែលនៀកខ្មៅខឹមឌីម៉ាត្រៀមប្រជែងប្រកួតដណ្ដើមខ្សែក្រវាត់ជាមួយកីឡាករបុរទេសមកពីអាសង់ទីនហេស្ជ្ជៈពើកំឡាំងគ្រត់តទួលយុគធម្មពលជាមួយគ្រត់អ្នកប្រដាល់ដែលមកពីប្រទេសថៃ மே កណាំ ដែលធ្លាប់មានប័ណ្ណពិសោធន៍ប្រកួតជាមួយនឹងសក្ទីកាការហូតដល់ទៅចំនួន2ដងដែលឈ្នះសក្ទីទាំង2ដងត្រូវបានប្រម៉ូទ័រដែលជាអ្នករៀបចំកម្មវិធីនៅសង្វៀនតូតកោហ្នឹងគឺក្រុតគុនខ្មែរនោះបានធ្វើការចចាអញ្ជើញក៏ដូចជាហៅកីឡាករមេកណាំឲ្យមកធ្វើការប្រកួតលក្ខណៈមិត្តភាពជាមួយនឹងនៀមមាសខឹមបូរ៉ា លោកអ្នកដឹងហើយថាដំឡៃខ្លួនរបស់មេកណាំមិនមែនដំឡៃខ្លួនតិចតួចនោះទេបើយើងគិតអំពីដំឡៃខ្លួនកីឡាករគុណខ្មែរប្រគួតលក្ខណៈអន្តរជាតិធម្មតាធម្មតាមេកណាំក៏មានដំឡៃខ្លួនលឹះដល់ទៅជាបំ4ដងទៅ5ដងនេះបើយោងតាមការបញ្ជាក់របស់អ្នករៀបចំការប្រកួតនៅសង្វៀនតតកដូច្នេះដើម្បីឲ្យការប្រកួតនៅថ្ងៃព្រះរាជពិធីប៉ុនទៅ ឲ្យកាន់តែពិសេសពីសារក៏ក្រឹកក៏ក្រែងក៏ក្រើកលឺក៏ក្រើកខាងក្រុតដែលជាម្ចាស់ sponsor ជាមួយនឹងតតកនោះបានចំណាយលុយជាច្រើនដើម្បីនាំយកកីឡាករល្អៗមកធ្វើការប្រកួតជាមួយនឹងគុណខ្មែររបស់ពិតជួបគ្នាអញ្ចឹងយើងនឹងរងចាំមើលថាតើ மேக் ណាំជាមួយនឹងខេមបុរាអ្នកណា ជាអ្នកទទួលបានជ័យជំនះនៅថ្ងៃព្រះរាជពិធីបន់អំទុខបណ្ដែតប្រទីតនិងសម្ពះប្រខែចំពោះថ្ងៃបរិខិតប្រកួតខ្ញុំបាទនឹងធ្វើការប្រកាសជាផ្លូវការម្សាទៀតព្រោះមាន26 27 28មិនដឹងតាឃឹមបូរ៉ានឹងចំថ្ងៃណានោះទេដូច្នេះរៀបច្បងហៅតាបងប្រុសរបស់ឃឹមបូរ៉ាគឺនាកខ្មៅឃឹមឌីម៉ាឃឹមឌីម៉ាខកខានប្រកួតដណ្ដើមខ្សែក្រវាត់យូរហើយតាំងពីឃឹមឌីម៉ានឹងគឺធ្វើការ អា werke cut របបចង្គងរហូតដល់ជាជាពីរលើកហ ਾਇ ក្រោយពីຕະឡប់មកវិញបានធ្វើការពខ័ណ្ឌយ៉ាងតស្រៈស្រស្រំហើយក៏បានធ្វើការប្រកួតឆ្មေါមួយមួយនៅតាមបណ្ដាសង្វៀនធំធំនៅក្នុងរាជធានីភ្នំពេញផងដែរមានន័យថាឌីម៉ាឆ្មေါមួយមួយបើយោងតាមសម្ដីរបស់លោកគ្រូហេងមុនឃឹមដែលជាឪពុករបស់ឌីម៉ាគាត់បាននិយាយថាគាត់សប្បាយចិត្តណានៅពេលដែលឃើញវត្ថុមានរបស់ឃឹមឌីម៉ានឹងធ្វើការហ្វុកហាត់ថេដុំ ក៏ដូចជាជើងជ្វេងជើងស្ដាំរបស់អឺឌីម៉ាហ្នឹងគឺពេញសាច់ស្មើគ្នាត្បូងឡើយគឺជើងរបស់ឌីម៉ាអត់ស្មើគ្នាទេអញ្ចឹងហើយលោកហេងមុនគីមមានការប្រួយបរំប៉ុន្តែដោយយោងទៅលើការបង្ហាត់របស់លោកហើយលោកសង្កេតមើលអាការៈប្រក ོས་ របស់ឌីម៉ាគាត់ថាកូនប្រុសរបស់គាត់គឺធ្លាប់មកវិញហើយសាច់ល្អមែនទែនគាត់ថាគាត់ពេញចិត្តគាត់សบายចិត្តគាត់ថាគ្មានអ្វីដែលសบายចិត្តជាងកូនរបស់ខ្លួនហ្នឹងគឺធ្លាប់មកភាពដោយដើមវិញអញ្ចឹង ការវល់ត្រឡប់របស់អ្នកខ្មៅខេមេម៉ាបានធ្វើឲ្យអ្នករៀបចំកម្មវិធីតតកបាទបានរៀបចំបាទឲ្យឌីម៉ានឹងធ្វើការប្រកួតដណ្ដើមខ្សែក្រវាត់ជាមួយនឹងកីឡាករអាសង់ទីនហើយកីឡាករអាសង់ទីនក៏មិនធម្មតាផងដែរព្រោះខ្សែក្រវាត់ដូចជាពីរគ្រឿងអាចនឹងលឹះនឹងអានេះបើយើងមើលតាមរូបទេហើយសម្រាប់ពលរដ្ឋអ្នកទាំងពីរ update បន្ថែមបន្ថយឬក៏ផ្លាស់ប្ដូរដែរគូខ្ញុំបាទនឹងជម្រាបតាមក្រៅជីវ៍បន្តទៀតនេះគ្រប់យ៉ាងប្រសិនបើមិនប្រែព្រោះទេអ வை អ வை នឹងជួប ទ oi ដឹកខ្ញុំដាក់ជំនាញអញ្ចឹងប៉ុន្តែបើមានការប្រើប្រាស់គឺខ្ញុំបាទនឹងធ្វើការផ្ដាល់ដំណឹងជូនទៅដល់ពុកម៉ែបងប្អូនជាបន្តអរគុណច្រើនហេសច្ចៈពៅកម្លាំងគ្រត់តទួយយោគធម្មពលជា1គ្រត់